Thank you.
Thank you.
ប្រាំមួយអប្រាំងរត់ព្រៀនព្រៃអដេញស្កាត់ប្រាំងព្រៃនៅរត់បាត់ចាសឲ្យព្រៀនបាញ់នៅខុសម្ដងណានាងណាព្រៀនបាញ់នៅខុសម្ដងThank you.
Thank you.